សុវាកងប្រិយមិត្តវិលមកកាននទីព័ត៌មានថ្មីទៀតហើយនៅថ្ងៃនេះយើងមានជាអត្ថបទព័ត៌មានមួយដែលតកតងទៅនឹងឃើញហើយរំភើបជំនួសព្រោះតែបរំពីសុខភាពផ្លូវចិត្តនិងសតៃអារម្មណ៍ក្មេងសេរីម្នាក់នេះដែលត្រូវគេយកកំបတ်វះមុខនោះលោកអកញាឌួងឆាយបានធ្វើរឿងមួយនេះជូនទៀតហើយ កាលពីថ្ងៃទី16កក្កដាឆ្នាំ2020កន្លងផុតទៅថ្មីៗនេះមានហេតុការណ៍ដអរន្ធត់មួយបានកើតឡើងនៅក្នុងបូរីពិភពថ្មីជូខា2ក្នុងភូមិអតេខៈបញ្ញោអសង្កាត់សម្រោងក្រំខណ្ឌពោធិសែនជ័យរាជធានីភ្នំពេញដែលស្រ្តីជាជនដៃដល់បានយកកំបាត់ឈោតផ្ទៃមុខនិងច្រមោព្រមទាំងដៃក្មេងស្រីរងគ្រោះម្នាក់ បានដាល់ឲ្យរងរបូតធ្ងន់ធ្ងរព្រោះតែក្មេងស្រីរូបនោះយកដុំថ្មគប់កូនប្រុសរបស់គាត់បែកក្បាលបាយតប់ចិត្តមិនជាប់ព្រោះក្តីអាណិតខ្លោចចិត្តលោកឪកាដួងឆាយនិងពភរាបានចោះទៅសួរសុកទុកនិងលើកទឹកចិត្តក្មេងស្រីណាដល់គួឲ្យអាណិតនេះដល់មន្តី៨កោម៉ាជាតិព្រមទាំងជូនថវិកាមួយចំនួននោះគឺរហូតដល់1000ដុល្លារឲ្យសន្យានឹងជួយក្មេងស្រីម្នាក់នេះហៀងទៅមន្តី៨13 ជាបាលអត់មុខនៅប្រទេសថៃឬប្រទេសកូរ៉េនៅពេលជំងឺក្មួយស្រីបានជាសះស្បើយនឹងស្ថានភាពជំងឺ COVID-19 ប្រសើរឡើងចំណែកឯនៅមុននេះបន្តិចនាថ្ងៃទី7ខែសីហាឆ្នាំ2020ព្រោះតែក្តីបារម្ភអំពីសុខភាពផ្លូវចិត្តនិងសតិអារម្មណ៍របស់ក្មួយស្រីរូបនេះអង្គការដួងឆាយបានធ្វើរឿងមួយនេះជូនទៀតឲ្យ លោកបានបញ្ជាក់ក្នុង Facebook page ផ្លូវការរបស់ខ្លួនបន្តថាថ្ងៃនេះឆ្លៀតពេលពីការងារបានទិញតកតានឹងជួនថាវិការបន្តិចបន្តួចดอกខ្មួយសុជាតានឹងសួរសក់ຕົកអំពីស្ថានភាពជំងឺមុខរបੂសរបស់ខ្មួយនឹងញ៉ាំតែទឹកដោះគោគុជឲ្យខ្មួយស្រីបាទចាញ់ពីផ្ទះខ្លះដើម្បីឲ្យខ្មួយស្រីមានភាពរឹងមាំនឹងខ្លាហាន ចេញមកក្រៅផ្ទះជູບគេឯងពីព្រោះខ្ញុំបារម្ភពីសុខភាពផ្លូវចិត្តនិងសតិអារម្មណ៍របស់ក្មួយស្រីពូមីងគមានអវ័យក្រៅពីអាណត្តិនឹងលើកទឹកចិត្តណាបួងស៊ូងបន់ស្រន់ឲ្យក្មួយស្រីបានឆាប់ជាសះស្បើយឲ្យដូចដើមអញ្ចឹងត এটাও តទៅនឹងលោកអុកងាដួងឆាយណាក៏ឃើញថាគាត់ជួយដល់ក្មេងស្រីនឹងឯដល់ក្មេងស្រី ដែលមកគេយកកំបិតណាយកមកវះមុខណាពុកម៉ែបងប្អូនណាយកមកវះមុខដេ100ថ្ងៃជាងពុកម៉ែបងប្អូនណាណាត់ណាត់មែនទេហើយអឺលោកស្រីត្រីដាណានិងលោកអង្គញាដួងឆាយនិងអឺជួយដល់ក្មេងស្រីណានិងជួយដល់ក្មេងស្រីយកក្មេងស្រីរងគ្រោះនេះទៅអត់មុខនៅប្រទេសថៃឬក៏ប្រទេសកូរ៉េឲ្យតែ អាចមងងូវកូវីដ19បានធូរហើយសាច់រឿងក៏មានដល់ប៉ប៉ុណ្ណឹងដែរប្រចាំមិត្តមិនមានកំហុសក៏ឆ្កងក៏សំខាន់តែប្រភេតទៅជិចុងក្រៅសូមជម្រាបលាបាទ